អនុញ្ញាតគរមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជ្រះថ្លាណាស់ប្រដេចជគុណឌួងឆាយបានឧបត្ថម្ភថវិកា10000ដុល្លារតេងមន្តីពេទលួងម៉ៃដោយដដែលប្រិយមិត្តបានជ្រាបហើយថាបន្ទាប់ពីផ្ដោះរឿងអាស្រូវព្រៅអង្ភើហឹងសាទៅលើអតីតភរិយានឹងត្រូវបញ្ចាំគររមងារជាអុកញ៉ានោះ លោកឌួងឆាយបានសម្រេចចាត់ប៊ូធ្វើជាព្រះសង្ឃដើម្បីសងគុណឪពុកម្ដាយក៏ដូចជាលៀងបាបកម្មដែលលោកបានធ្វើកន្លងមកបើទោះបីជាព្រះដេចគុណឌួងឆាយបានបួសខ្លាយជាព្រះសង្ឃក្តីប៉ុន្តែគណៈប្រទេសកំពុងតានតឹងក្នុងព្រឹត្តិការណ៍20កុម្ភៈនៃការឆ្លងរីករាលដាលនៃវិរុស COVID-19 ព្រះដេចជិគុនដួងឆាយបានចូលរួមឧបត្ថម្ភប្រាក់ចំនួន10000ដុល្លារជន់ដល់រដ្ឋាភិបាលក្នុងការតេញមន្ទីរពេទ្យនៅកូទេម។ដែលបច្ចុប្បន្នកំពុងប្រើប្រាស់ក្នុងការព្យាបាលអ្នកជំងឺ Covid-19 និងបដូរមកឈ្មោះមន្ទីរពេទ្យលួងម៉ៃវិញនៅពេលអនាគត។ចាទោះបីជាព្រះដេចជិគុនដួងឆាយបានបោះខ្លាយទៅជាព្រះសង្ឃឲ្យក្តីប៉ុន្តែគណៈប្រទេសកំពុងតែជួបបញ្ហា Covid-19 ។ ព្រដតិជនដួងឆាយបានចូលរួមឧបត្ថម្ភថវិកាចំនួន10000ដុល្លារដល់រដ្ឋរដ្ឋាភិបាលក្នុងការតែងមន្ត្រីពេទ្យនៅកូតាម៍តាមបីព្យាបាលអ្នកជំងឺកូវីដ -19 ហើយមន្ត្រីពេទ្យនោះនឹងបដិមុខឈ្មោះមន្ត្រីពេទ្យលួងមាយវិញក្នុងពេលអនាគតការតែងមន្ត្រីពេទ្យនៅកូតាម៍ត្រូវចំណាយថវិកាជាច្រើនលានដុល្លារខ្លាំងណាស់ hat nih hoy ban che sob rasachon che chraen ban cho ruom chmuoy reik ro mên tên, tên, mên tên tha phibal knong ka teing monti peit nih mien teang teik mien teang chraen nih bong han oy khoen tha khmai chuoy khmai knong kream mien ason baep nih mondaal op dai cho meul no te sob rasachon knong prateh yeung taing tae chuoy khnea teik kdei chraen kdei teu tam latthapheap nang teuk chat da chreah thla roba khluon ជាហើយតាក់តងក្នុងកម្មវិធីនេះបានក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា